បាទសូមជំរាបសួរសូមស្វាគមន៍មកកាន់ Channel បង្រៀនភាសាបរទេសបាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូពិសេសមួយទៀតដើម្បីចែករំលែកទៅដល់អ្នកទាំងអស់គ្នាអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះខ្ញុំនឹងនិយាយអំពីរបៀប download ដំឡើងនិងចុះឈ្មោះប្រើប្រាស់កម្មវិធីមួយឈ្មោះថា Bluestack បាទ Bluestack file ទាំងនេះបាទស្អីទៅកម្មវិធី Bluestack file បាទ Bluestack file នេះគឺជាកម្មវិធីមួយដែលគេនិយមវាប្រើដើម្បីទាញយកបាទកម្មវិធីផ្សេងរបស់ទូរស័ព្ទដៃពិសេសគឺកម្មវិធីរបស់ program Android មកប្រើប្រាស់នៅលើ computer បាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរបាទសូមបងប្អូនទាំងគ្នាមកតាមដានទស្សនាវីដេអូនេះជាមួយនឹងខ្ញុំបាទដូចតទៅបាទជាដំបូងសូមបងប្អូនទាំងគ្នាបាទចូលទៅកាន់ browser មួយឈ្មោះថា Chrome browser បាទបន្តមកទៀតសូមបងប្អូនទាំងគ្នាវាយនៅកន្លែងនេះណាបាទវាយទៅថា Bluestack បាទយើងអាចយក Bluestack យកមកបាទបងប្អូននេះបាទ Bluestack បាទ latest version ណាបាទ Bluestack latest version បន្តមកទៀតសូមបងប្អូននេះចុច enter បាទអញ្ចឹងមកដល់ចំណុចនេះគឺអ្នកទាំងអស់គ្នាមើលណាបាទនេះគឺបាទ Bluestack file speed unleashed play Android game on PC បាទនេះ fastest Android emulator for PC and Mac បាទអានេះ version 4ណាតោះនេះអានេះ version 5បាទយើងយកប្រើឲ្យយើងយកលើតែម្ដងនេះណាបាទនេះគឺកម្មវិធី Bluestack file នេះបាទ speed បាទគឺជាកម្មវិធីមួយដែលបាទចំណាយ RAM ឬក៏ VC RAM តិចណាបាទប្រើប្រាស់ RAM តិចណាអញ្ចឹងដើម្បីឲ្យបងប្អូនទាំងគ្នាអាច link game បាទនៅលើកម្មវិធី Android នៅលើ computer បានយ៉ាងងាយស្រួលបាទអញ្ចឹងដើម្បីធ្វើការ download គឺសូមបងប្អូនទាំងគ្នាចុចនៅលើពាក្យនឹងតែម្ដងមកបាទចុចលើហ្នឹងបងប្អូននេះបាទបន្តមកទៀតគឺសូមបងប្អូនចូលមកកាន់ចំណុចមួយនេះណាបាទយើងពាក្យថា download Bluestack file កន្លែងហ្នឹងក៏បានឬក៏កន្លែងនេះក៏បានដែរបងប្អូនណាបាទនេះចុចលើវាមកបាទអញ្ចឹងវាកំពុងតែបាទធ្វើការ download បងប្អូនបាទឥឡូវវាកំពុងតែធ្វើការ download ចឹងនៅពេលដែលវា download ចប់ហើយសូមបងប្អូនទាំងនេះចូលមកកាន់ចំណុចមួយនេះគឺ show បាទ show all បាទអញ្ចឹងបន្តទៀតគឺយើងចូលមកកន្លែងនេះគេថា show in folder ចុចលើនឹងមកបាទអញ្ចឹងយើងមានកម្មវិធីណា Bluestack បាទ installer 5.0 ចឹងនេះចាំគឺកម្មវិធីនេះគឺត្រូវការភ្ជាប់ជាមួយអ៊ីនធឺណិតណានៅក្នុងការដំឡើងវាអញ្ចឹងបងប្អូនគ្រាន់តែមកស្ដាំលើវាហើយមកឆ្វេងលើពី open តែម្ដងមកបន្តទៀតសូមបងប្អូនចុចលើពីថា yes អូខេចាំមកដល់ចំណុចនេះតោះនេះគឺមើលណាយើងឃើញមានពាក្យថា install now បាទ play bigger ណាបាទអញ្ចឹងយើង accept បាទ software license ចានេះយើងគេគ្រាយើងស្រាប់ហើយណាបាទអញ្ចឹងយើងគ្រាន់តែចុចទៅលើពាក្យថា install now ចឹងដល់ពេលយើងធ្វើការចុច install ទៅគឺវាបាទ download បាទ download software full របស់វាចេញពីអ៊ីនធឺណិតមកណាអញ្ចឹងទំហំរបស់វាគឺ395 MB ចឹងដូចនេះតោះគ្នាសូមមេត្តារងចាំបន្តិចណាបាទឥឡូវយើងជិតដល់ទីបញ្ចប់ហើយណាបាទជាងការ download លឿនមែនទែនដែរបាទយើងបាន300បាទ380ជាងហើយណាបាទអញ្ចឹងសល់តែប្រមាណភាគរយទៀតទេចប់អូខេបាទយើងជិតចប់ដល់នេះណាបាទយើងមើលអូខេឥឡូវវាកំពុងតែរៀបចំធ្វើការ install បាទកម្មវិធីនេះនៅលើ Windows របស់យើងតែម្ដងណាដូច្នេះបងប្អូនសូមមេត្តារងចាំបន្តិចណាបាទគឺវាកំពុងតែ checking system requirement ណាបាទវាកំពុងតែពិនិត្យមើលតើវាតម្រូវការអ្វីខ្លះសម្រាប់ដំឡើងកម្មវិធីនឹងបាននៅលើ computer អូខេឥឡូវវាចាប់ដើមធ្វើការ extract file ដើម្បីដំឡើងណាបាទបាទអូខេឥឡូវយើងធ្វើការដំឡើងហើយដល់នេះណាបាទឥឡូវវាកំពុងតែធ្វើការ run កម្មវិធីរបស់វាតែម្ដងណាបាទអូខេបាទអញ្ចឹងយើងមើលណាបាទអញ្ចឹងនៅក្នុងកម្មវិធីហ្នឹងវាបាទវាមានទាំង Play Store មាន Game Center មាន System App ណាបាទអ
chân theoគ្នាគឺអ្នកទាំងគ្នាបាទចង់ download game download អីមកយើងមានកន្លែង game center របស់វានេះណាបាទនេះសិតតែ game ហ្នឹងនេះណាបាទ popular game to play អ្នកទាំងគ្នាចង់លេងអីគឺស្រួលមែនតើអញ្ចឹងកន្លែងនេះគឺចុចពង្រីកវាឲ្យធំមកអូខេអញ្ចឹងបើសិនជាអ្នកទាំងគ្នាចង់ធ្វើការ download game អាហ្នឹងអ្នកទាំងគ្នាបាទយើងជ្រើសរើសនៅក្នុងការ download game ទៅណាបាទហើយបើសិនបើអ្នកទាំងគ្នាចង់ download កម្មវិធី Android អ្នកទាំងគ្នាដឹងណាកម្មវិធី Android កម្មវិធីផ្សេងដូចជាការរៀនភាសាអង់គ្លេសរៀនភាសាចិនរៀនភាសាថៃរៀនភាសាកូរ៉េតាមរយៈ app របស់ទូរស័ព្ទដៃនោះគឺអ្នកទាំងនេះចុចទៅលើពាក្យថា Play Store នេះណាចុចលើ Play Store បាទទាំងអស់គ្នានៅពេលដែលបងប្អូនចុចទៅលើ Play Store ហើយបន្តមកទៀតវាទាមទារឲ្យបងប្អូនទាំងអស់គ្នា sign in ណាបាទអញ្ចឹង Google Play វាតម្រូវឲ្យយើង sign in ដោយប្រើប្រាស់ account Gmail ឬក៏ Google account ណាបាទអញ្ចឹងបើអ្នកទាំងអស់គ្នាអត់ sign in ទេអ្នកទាំងអស់គ្នាអាចប្រើបានទេណាបាទអញ្ចឹងសូមទាំងអស់គ្នាចុចទៅលើពាក្យថា sign in មកបាទបន្តមកទៀតនៅពេលដែលបងប្អូនចុចទៅលើពាក្យ sign in ហើយបាទអ្នកទាំងអស់គ្នាយើងមាន account Gmail ហើយឬនៅបាទបើសិនជាបងប្អូនមាន account Gmail ហើយអ្នកទាំងអស់គ្នាគ្រាន់តែកន្លែងនេះណាបាទយើងវាយ account email របស់យើងចូលមកអញ្ចឹងនៅពេលបងប្អូនចង់ប្រើប្រាស់ account មួយណាដែលបងប្អូនពេញចិត្តគឺបងប្អូនវា account ចូលមកណាបាទកន្លែងនេះខ្ញុំចង់បញ្ជាក់តិចដែរបងប្អូនបើសិនជាបងប្អូនទាំងគ្នាអត់ទាន់មាន account Gmail ទេសូមបងប្អូនចុចលើពាក្យថាបង្កើតឡើយនេះណាបាទយើងចុចលើបង្កើតឡើយនេះបាទចុចលើពាក្យថា create account ហ្នឹងមកតែបើសិនជាបងប្អូនមាន email ហើយអ្នកទាំងនេះគ្រាន់តែវា email ចូលទៅជាការស្រេចបាទបាទអញ្ចឹងបងប្អូនគ្រាន់តែវា email ចូលមកបងប្អូនបាទយើងវា email ចូលតែម្ដងមកបន្តទៀតបងប្អូនចុចលើពាក្យ next បាទបន្តទៀតគឺបងប្អូនទាំងអស់គ្នាចុចវាបញ្ចូលលេខសម្ងាត់ណាបងប្អូនបន្តទៀតបងប្អូនសូមចុចលើពាក្យ next មកបាទអញ្ចឹងបន្តទៀតគឺបងប្អូនទាំងអស់គ្នាចុចទៅលើពាក្យថា I agree ណា I agree បាទ Google Service ណាបាទអញ្ចឹងយើងមើលបន្តទៀតមកកន្លែងនេះវាថា backup Google Drive អញ្ចឹងណាបាទអញ្ចឹងយើងយកពាក្យថា accept ណាបងប្អូនចុចលើពាក្យ accept តែម្ដងបាទអូខេណាបាទអញ្ចឹងការចុះឈ្មោះបាទបងប្អូនបាទការចុះឈ្មោះប្រើប្រាស់កម្មវិធីបាទ Bluestack ហ្នឹងគឺយើងធ្វើទៅប៉ុណ្ណឹងចប់តែម្ដងហើយអញ្ចឹងបងប្អូនទាំងនេះចង់ធ្វើការ download បាទ app ផ្សេងសូមទាំងអស់គ្នាបាទទាំងអស់គ្នាណាបើយកពាក្យថាបាទ app នេះជិះលើ app នេះមកណាបាទ app បើអ្នកទាំងនេះចង់ download game ជិះលើ game នេះណាបាទហើយយើងវាយក្នុងប្រអប់នេះវាឈ្មោះ game ចូលមកក៏ប៉ុន្តែបើអ្នកទាំងនេះចង់ download កម្មវិធី Android របស់ទូរស័ព្ទដៃជិះទៅលើ app នេះមកបាទហើយយើងចុចនៅក្នុងប្រអប់មួយនេះឧទាហរណ៍យើងវាយពាក្យថា English grammar ចឹងទៅវាយដល់ប៉ុណ្ណឹងមកបងប្អូនចុច enter មកណាបាទចឹងបងប្អូនអាចធ្វើការបាទយើងអាចធ្វើការបាទ download បាទកម្មវិធីទាំងអស់នេះយកមកប្រើប្រាស់បងប្អូនបាទឧទាហរណ៍ថាខ្ញុំចង់បានបាទវិជ្ជាករអង់គ្លេសណាមួយអញ្ចឹងខ្ញុំ scroll ចុះក្រោមមកបាទចង់បានមួយណា scroll ចុះក្រោមណាបងប្អូនបាទបន្តមកទៀតគឺខ្ញុំចុចទៅលើចង់បានមួយហ្នឹងចុចលើ down ចុចលើវាមកហើយបន្តមកទៀតបងប្អូនចុចលើពាក្យថា install នេះណា install ចុចលើ install មកបាទអញ្ចឹងពេលនេះវាកំពុងតែធ្វើការ download ដូចជានៅលើទូរស័ព្ទដៃរបស់បងប្អូនដែរណាបាទអញ្ចឹងហើយកុំព្យូទ័រម្យ៉ាងទៀតគឺកុំព្យូទ័រគឺយើងគេថាលក្ខណៈរបស់វាគឺងាយស្រួលបាទស្រួលមិនវាអេក្រង់ធំយើងស្រួលមើលច្បាស់ភ្នែកណាបាទអូខេអញ្ចឹងវាកំពុងតែធ្វើការ install ឡើងទៅលើកម្មវិធីបាទ Bluestack ហ្នឹងហើយឥឡូវនេះវាដំឡើងចប់វាលោតពាក្យថា open ណាបងប្អូន
ตอนนี้ไอ้มาเมื่อเลยนี่บ้านบ่าแต่ตาเมียนจอบในเลือกรรมทีบอยยูนี่เด้บ่าโดยจะอดเมียนเด้บ่ากลายเป็น Bluestack โฟกบ่าแต่เราจอบนั่นมีในเลือกไอ้กรองทางบ้านแต่ละเวียเลยได้อะไรเด้บ่ตอนนี้นะจังยิงจอบบ้านเวียปลายจีเลือกไปโอเพนนี่มาจังกลายนี้คือบ่ายิงยอกagree มาบ่าจังในตอนนี้เมื่อกลายนี้นะบ่ายิงเป็นบ่า learn English เป็น elementary intermediate upper intermediate important topic grammar lesson như vậy bài trên toàn hiện chỉ lời element như máu bảo thì họ là trong ban present simple chỉ lời present simple này nè cho nên khi ca sắc xa từ lời tiếng từ đấy tiếng ăn vào lồng hạt toàn này trong ban từ đấy chỉ lời nè bà cho nên khi cho Merian bao viên này nè bà Merian bao viên còn tay này toàn này đang hay thà ca pra này lời từ sập đáy bà vì tôi thua ai dương bà mơ đài mình làm mơ khơi có bàn tay vì ở tù lùm tù lý vì ở xuống lời công tơi và sau đó bông bông trong bài cái xa mùi nắng bông bông còn chị màu chơi chóp này là à so nâng máu bà mình tóm tiếp vì lột bị mùi thá select all trên này tao này chị màu chơi như bị select all này máu mình tóm tiếp tao này xong chị lột bị thá copy nè copy nhưng mà bà pe copy ចប់គឺបងប្អូនទាំងអស់គ្នាបាទ minimize ហើយយើងបើកកម្មវិធី Microsoft Word មួយមកណាបាទបើក Word នេះមួយមកបាទអញ្ចឹងបន្តទៀតគឺបងប្អូនទាំងអស់គ្នាជួយលើកវា blank document បាទហើយអ្នកទាំងអស់គ្នាអាចធ្វើការរៀបចំឯកសាររបស់យើងបានស្អាតហើយយើង paste វាចូលមកណាបាទយើង paste ចូលមកជួយលើកវាឧបករណ៍ paste មួយនេះbà khơi tao nia bà khơi sưu lấy tao nia bà ai xa ní tao nia bà này tao nia vay bên ta chụp lại pay off man cứ này tao nia bà chụp nhanh privilege chán nè bà xongรับ cho ai xa pí Android cầm thì Android bà một pra nè bà hai bà tôm tiếp bông pon vừa cả chỉ là sale ní bà hai dương rửa cả lại tục đạm máu đi chia nó desktop chỉ đam chấn bà tôm tiếp tao nia vi chụp lòng trường bà chụp lòng trường miền sạp ấy bài vi của bà này nè bà dương đã chụp lòng trường hái mình to mình tiết tao này chỉ lừa bị sale tầm đòn nè bà hay dương bật vì chào nó bà chắc này tao thì khi bạn ai ra mua dạng sưu này mình chăm bài từng cùi vài du hay dương toàn đại từ riệp chom vì bạn ad máu bà hai dương thua ca bọc bùm vì trình một cái đang bây giờ một bộ riêng con sắc của bán sầm khăn dương còn để mưa từ nông ai ra người ta cả lại na đây là mình ca khó con này ná nhưng thua ca cái đồng rời bìa bà tay bà ok hai dương ai vô một bộ riêng bàn nè bà ở con những video video muốn nick ខ្ញុំចែករំលែកតនេះដល់ប៉ុណ្ណឹងណាបាទនៅវីដេអូក្រោយខ្ញុំនឹងបង្រៀនដល់អ្នកពីរបៀបប្រើប្រាស់កម្មវិធីផ្សេងមួយទៀតណាបាទតាក់ទងទៅនឹងការយក program Android នេះមកប្រើផងដែរអរគុណជួបគ្នានៅវីដេអូក្រោយទៀតណាបាយបាយ